មួយរយៈនេះខេត្តតកៅបានល្បីជាប់រហូតគាត់ខ្លួនចិនសង្ស័យចំនួន5នាក់ដែលបានបន្លំឯសន្តានអាវុធហັດក្រសាំងណាស់ក្រសាំងណាស់ប្រេកមតិទីមេត្រីនេះជាអត្ថបទទាំងស្រុងរបស់បញ្ជាការដ្ឋានកងរេកអាវុធហັດដែលមានប័ណ្ណបញ្ជាពីលោកឧត្តមសនីត្រ័យសេមហាមេបញ្ជាការកងរេកអាវុធហັດខេត្តតកៅនឹងស្របសម្រួលនីតិវិធីពីព្រះរាជអាជ្ញាអមស្លាដំបងខេត្តតកៅនៅវេលាម៉ោង12:50នាទី ថ្ងៃទី9ខែកុម្ភៈឆ្នាំ2023កម្លាំងអាវុធហត្ថខេត្តតកៅដឹកនាំដោយលោកវរៈសនីឯកង៉ែតចាន់ធីមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តចុះឃាត់ខ្លួនចិនសំស័យនៅចំណុចភូមិពៀនមាសខុំលំពុងស្រុកបាទីខេត្តតកៅពីបាត់ខ្លែងឯសន្តានកងរាជអាវុធហត្ថដែលឃាត់ខ្លួនចិនសំស័យបានម្នាក់ឈ្មោះយុកសុជាតិភេទប្រុសអាយុ48ឆ្នាំមុខរបរគ្រូបង្រៀននៅក្នុងសមាគមជួយជនដងគ្រោះដីសាក្រៀងញៀនរស់នៅភូមិត្រពាំងព្រិង ខំលៀយបោស្រុកត្រាំកောက်ខេត្តកៅនៅវេលាម៉ោង15:00នាទីថ្ងៃខែឆ្នាំដដាលកម្លាំងអាវុធហត្ថខេត្តបានចុះទៅចំណុចសមាគមជួយជន់រងគ្រោះដោយសារគ្រឹងងារថាត់ណភូមិត្រពាំងព្រិញខំលៀយបោស្រុកត្រាំកောက်នឹងបានធ្វើការខុតខ្លួនជនសង្ស័យចំនួន4នាក់បន្ថែមទៀតពីបាត់ក្លែងអាចសនឋានជនសង្ស័យទាំង5នាក់មានឈ្មោះដូចជាប៉ាឧត្តមភេទប្រុសអាយុ30ឆ្នាំមករបរសន្តិសុខរស់នៅភូមិត្រាំសង្កាត់រកាក្រៅក្រុងដូនកៅ ទី2ឈ្មោះអឿនអានភេទប្រុសអាយុ25ឆ្នាំមករបរសន្តិសុខរសនៅភូមិថ្មសឃុំលំពងស្រុកបាទីខេត្តតាកែវទី3ឈ្មោះតេបឡៃសេងភេទប្រុសអាយុ29ឆ្នាំមករបរសន្តិសុខរសនៅភូមិថ្នល់បែកកើតឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមទី4ឈ្មោះតេបមនីភេទប្រុសអាយុ28ឆ្នាំមករបរសន្តិសុខរសនៅភូមិតាម៉ៅឃុំជើងគួនស្រុកសំរោងនិងឈ្មោះញឹកយីឡៃ ភេទប្រុសអាយុ56ឆ្នាំមករបរប្រធានសមាគមជួយជនរងគ្រោះដែលសាគ្រងញៀននោះនៅភូមិត្រពាំងព្រិញខុំលាយបោស្រុកត្រាំកောက်ខេត្តតកៅវត្ថុតាងចាប់យករួមមានអាវសំឋានកងរែកអាវុធហັດខោចំនួន12ខោអាវយឺតចំនួន7អាវមួក9ស្បែកជើងកវ៉ែនចំនួន7គូអាវសំឋានយោធាខោចំនួន3ខោអាវយឺតចំនួន1អាវសំឋាននគរបាលអាវចំនួន4ខោចំនួន2 ឯសន្តានអង្គរៈអាយយចំនួន4មួកចំនួន4រថយន្តចំនួន2គ្រឿងម៉ាក់លេខ C470 ពណ៌កាម៉ៃពាក់ស្លាកលេខភ្នំពេញ PAL 4513និងលេខ C408 ពណ៌ត្រីពាក់ស្លាកលេខខមរភូមិ02 28985បច្ចុប្បន្នមន្ត្រីជំនាញកម្ពុជាអនុវត្តនីតិវិធិ